បើយើងខិតខំប្រឹងប្រែងយើងអាចនឹងត្រូវបាច់ញើសបាច់ឈាមយើងអាចនឹងត្រូវទទួលរសជាតិល្វីងជូរចត់ប្រៃប៉ុន្តែផ្លែផ្កានៃការខិតខំប្រឹងប្រែងនេះវានឹងបានទៅជាលទ្ធផលផ្អែមល្ហែមផ្អែមជាងទឹកអម្រឹតបើយើងមិនខិតខំប្រឹងប្រែងយើងអាចនឹងទទួលបានរសជាតិផ្អែមល្ហែមជាមុនប៉ុន្តែផ្លែផ្ការបស់វាគឺល្វីងជូរចត់ប្រៃហើយបើយើងចង់ត្រឡប់ទៅជាការខិតខំប្រឹងប្រែងវិញយើងប្រឹងប្រែងមិនបានទៀតទេព្រោះយើងចាស់ហើយកម្លាំងរបស់យើងក៏ទន់ខ្សោយរាងកាយរបស់យើងក៏ត្រិតត្រោមបញ្ហារបស់យើងក៏មានច្រើនការទទួលខុសត្រូវក៏ជុំទឹះយើងមិនមានលទ្ធភាពនិងឱកាសក្នុងការខិតខំប្រឹងប្រែងនៅពេលក្រោយនៃជីវិតទេជីវិតរបស់យើងត្រូវតែប្រឹងប្រែងជាមុនចាស់ទៅទើបយើងបានសុខសាន្តឬក៏យើងបានលំហែយើងត្រូវដាំជីវិតរបស់យើងនៅគ្រាដំបូងដល់ចាស់ទៅយើងទទួលបានផ្លែផ្កាបើសិនជាចាស់ទៅយើងងាកមកដាំដោយមិនបានដាំកាលពីគ្រាក្មេងផ្លែផ្កានោះវាក្រិនហើយសម្រាប់អ្នកនៅក្មេងៗអាយុតិចមិនអីទេប៉ុន្តែមិនអីនឹងគឺត្រូវដឹងនៅពេលហ្នឹងហើយចាប់ផ្ដើមនៅពេលហ្នឹងសម្រាប់មនុស្សចាស់បើពេលហ្នឹងមិនទាន់បានផ្លែផ្កាផ្អែមល្ហែមមានតែត្រូវខិតខំប្រឹងប្រែងយ៉ាងជូរចត់តែប៉ុណ្ណោះហើយប្រហែលជាចាស់បន្តិចទៀតទៅយើងអាចនឹងទទួលបានលទ្ធផលឬក៏ផ្លែផ្កាផ្អែមល្ហែមតែវានៅសល់ពេលតិចយើងថាការចាប់ផ្ដើមពេលណាក៏យើងចាប់ផ្ដើមបានដែរពេលណាក៏យើងចាប់ផ្ដើមបានប៉ុន្តែយើងមិនគួរបណ្ដោយឲ្យវ័យក្មេងកន្លងផុតទៅទេបើមានឱកាសយើងត្រូវចាប់ផ្ដើមពីក្មេងដល់ចាស់ប្រេងយើងនាំគ្នាដើរលេងសប្បាយឬក៏នាំគ្នាដើរធ្វើបុណ្យទានវិញ